ជំរាបសួរដល់អ្នកទាំងអស់គ្នានាងខ្ញុំឈ្មោះសរចន្ទនីគឺជាអតីតសិស្សមកពីវិទ្យាល័យឈិលលឿនហាន់ជ័យដែលស្ថិតនៅក្នុងខេត្តកំពង់ចាមបច្ចុប្បន្ននាងខ្ញុំគឺជានិស្សិតរៀននៅវិទ្យាស្ថាន CEO ជំនាញគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិឆ្នាំទី1ចំនួនទី5មុនពេលដែលនាងខ្ញុំបានមកចូលឈ្មោះនៅវិទ្យាស្ថាន CEO នាងខ្ញុំគឺជាមនុស្សម្នាក់ដែលគ្មានភាពក្លាហានចូលចិត្តគិតអីអវិជ្ជមានដល់ពេលដែលនាងខ្ញុំបានមកចូលឈ្មោះនៅវិទ្យាស្ថាន CEO ខ្ញុំបានប្រែក្លាយខ្លួនក្លាយជាមនុស្សម្នាក់ដែលមានសិទ្ធិកំណត់គិតវិជ្ជមាននិងមានភាពក្លាហានជាងមុនហ៊ាននិយាយជាសាធារណៈ ចំពោះកម្មវិធីសិក្សាគឺខ្ញុំមានការពេញចិត្តជាខ្លាំងដោយសារតែរៀនទ្រឹស្ដី 20% អនុវត្តរហូតដល់តែ 80% ដែលអាចធ្វើឲ្យនិស្សិតអាចដកខាត់សមត្ថភាពខ្លួនឯងឲ្យកាន់តែខ្លាំងនិងមានភាពច្បាស់លាស់នៅក្នុងការកំណត់អាជីវកម្មរបស់ខ្លួន កម្មវិធីសាលាក៏មានបន្ថែមមុខវិជ្ជាចំនួន3បន្ថែមទៀតគឺភាសាអង់គ្លេសភាសាចិននិងជំនាញកុំព្យូទ័រ ចំពោះសាស្ត្រាចារ្យនៅវិទ្យាស្ថាន CEO សុទ្ធសឹងតែជាសាស្ត្រាចារ្យដែលមានបទពិសោធន៍និងមានជំនាញច្បាស់លាស់ដែលអាចបង្កើតបង្ហាត់និស្សិតគ្រប់រូបឲ្យមានគោលដៅច្បាស់លាស់នៅក្នុងការកំណត់គោលដៅរបស់ខ្លួន ដើម្បីឈានទៅរកជោគជ័យបានយ៉ាងឆាប់រហ័សអ្វីដែលនាងខ្ញុំរំពឹងទុកពីវិទ្យាស្ថាន CEO នាងខ្ញុំនឹងរំពឹងទុកថាសាលានិងសាស្ត្រាចារ្យនឹងមានអ្វីដែលថ្មីហើយប្លែកយកមកចែកជូននិស្សិតគ្រប់រូបដើម្បីឲ្យនិស្សិតគ្រប់រូបអាចដកខាត់សមត្ថភាពខ្លួនឯងជាចុងក្រោយនាងខ្ញុំក៏មានសារផ្ដាំផ្ញើទៅដល់សិស្សប្អូនបើសិនជាខ្លួនឯងមានបំណងចង់ក្លាយជាម្ចាស់អាជីវកម្មសូមនិស្សិតទាំងអស់អាចមកបន្តការសិក្សានៅវិទ្យាស្ថាន CEO ដោយសារវិទ្យាស្ថានគឺផ្ដោតទៅលើជំនាញគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិជាចុងក្រោយនាងខ្ញុំសូមអរគុណដល់អ្នកមានគុណទាំងពីរដែលគាត់បានផ្ដល់ជាថវិកានិងជួយលើកទឹកចិត្តនាងខ្ញុំឲ្យនាងខ្ញុំអាចមានឱកាសកំណត់គោលដៅរបស់ខ្លួនឲ្យបានជោគជ័យនៅថ្ងៃអនាគត